កសិករក្នុងស្រុកមង្គលបរិយសម្រាប់បំទឹកដាក់ស្រែស្រូវប្រាំងដែលប្រឈមខ្វះទឹកក្រោយអាជ្ញាធរចុះដោះស្រាយសកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារប្រជាកសិករបានសម្រុកបំទឹកដាក់ស្រូវប្រាំងដែលប្រឈមខ្វះទឹកក្រោយអាជ្ញាធរខេត្តនិងមន្ត្រីជំនាញចុះពិនិត្យដោះស្រាយជូននៅថ្ងៃទី26ខែមករាឆ្នាំ2023នេះនៅឃុំចំណោមឃុំសឿស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យលោករតដាស៊ីណងអភិបាលស្រុ
ក្នុងចំណោមបានទទួលទឹកដែលសំបាក់ទឹកពីខេត្តប៉ៃលិនឆ្លងកាត់ស្ទឹងនិងសំណង់បវលស្រុកបវលខេត្តបាត់ដំបងទម្លាក់ចូលតាមប្រព័ន្ធធារាសាស្ត្រប្រឡាយព្រៃសឿនិងព្រៃចំណោមស្រុកមង្គលបុរីដែលបានទឹកបញ្ចូលស្រូវបានពីឃុំមានឃុំសឿនិងឃុំចំណោមតែនៅឃុំរហាត់ទឹកនិងឃុំបាត់ត្រង់កំពង់ប្រឈមគ្មានទឹកបញ្ចូលដែលមានស្រូវរាប់រយហិកតាក្រៀមស្វិតនិងដីបែករហែង ឯអាដាមឃ្លោកនួយអភិបាលរងខេត្តមន្ត្រីមានជ័យបានបញ្ជាក់ថាជាការខិតខំយកចិត្តទុកដាក់ពីអាជ្ញាធរខេត្តស្រុកក្រុងនិងមន្ត្រីជំនាញបានចុះពិនិត្យស្រូវដែលប្រឈមខ្វះខាតទឹកហើយពេលនេះបានដោះស្រាយជូនប្រជាកសិករនៅឃុំសឿនិងឃុំចំណោមបានទឹកបញ្ចូលស្រូវហើយតែនៅឃុំរហាត់ទឹកនិងឃុំបាត់ត្រង់ដែលមិនទាន់ដោះស្រាយបាននៅពេលអាជ្ញាធរខេត្តនិងស្រុកមន្ត្រីជំនាញបានចុះពិនិត្យស្ថានភាពនៅផ្នែកខាងលើខេត្តប៉ៃល
ស្លាក្រេនវីយូជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នក